by place by action របៀប perfect ដំណាក់ flat plum flat plum នេះគឺជាផលិតផល by bot chat សម្រាប់សម្អាតនិងចាំងព្រះវិញ្ញាណ ធ្វើឲ្យបត់ដៃបត់ជើងស្រួល ធ្វើឲ្យស្រកក្បាលពោះ ស្រកក្លោ ផលិតផលនេះរបៀបប្រើគឺស្រួលបំផុត ដែលលោកគ្រូបានស្រកពី 85 គីឡូ ដល់ឥឡូវនេះ 65 គីឡូ គឺស្រកអស់ 20 គីឡូ ក្នុងរយៈពេល មិនបានកន្លះឆ្នាំទេ ហ្នឹង ដែលបងប្អូនស្រកឃើញ clip video មុនមុន គឺលោកគ្រូទម្ងន់ 85 គីឡូ កាលពីប្រហែល ប្រហែលជាឆ្នាំទៅ ណា ឥឡូវចូលឆ្នាំថ្មី ណា នេះគឺផ្លែផ្លាំប្រភេទចាស់ គ្រាប់រាងធំ ហើយពណ៌វាគឺបែបនេះ អញ្ចឹងប្រើគឺងាយស្រួលមែនតើ ហែកតែកញ្ចប់មក ប្រើមួយគ្រាប់មែន តំណាក់ពត្រីព្រៃនេះគឺបកកណ្ណា បត់ដៃបត់ជើងស្រួល ប៉ុណ្ណឹងជាការស្រាប់ មួយក្រុមនេះបើសិនជាបងប្អូនចង់ឲ្យស្រកកណ្ដោលលឿន គឺប្រើហើយហូបទឹកក្តៅទៅ ជាការស្រាប់ គឺប្រើមុនបាយបន្តិច ហ្នឹងហើយ បើសិនជាចង់ឲ្យចំទៅបត់ដៃបត់ជើងស្រួល ប្រើក្រោយបាយ រសជាតិវាជូរអាចឆ្ងាញ់មែនតើ នេះគឺផ្លែចាក់ណា ពណ៌នេះ ប្រអប់នេះ នេះគឺ ផ្លែខ្ចី ណា ផ្លាំដូចគ្នាតែផ្លែខ្ចី ផ្លែចាក់នេះ យើង លិមុកតុនជាង ឬក៏បត់ជើងស្រួលជាង ណា អាចប្រើមួយថ្ងៃមួយកញ្ចប់ មួយថ្ងៃមួយកញ្ចប់ ឬក៏ 2 ថ្ងៃទៅ 3 ថ្ងៃ មួយកញ្ចប់ក៏បាន ហ្នឹងហើយ តែបើសិនជានេះ យើងបត់ជើង យើងចំនួនទៀងតិចជាងនេះ ណា អញ្ចឹង ផ្លែខ្ចីនេះគឺយើងត្រូវធ្វើមួយកញ្ចប់មួយកញ្ចប់មួយកញ្ចប់ ហ្នឹងហើយ បើនេះយើងអាចប្រើ 2 ថ្ងៃមួយកញ្ចប់ក៏បាន 3 ថ្ងៃមួយកញ្ចប់ក៏បាន អញ្ចឹងផលិតផលនេះគឺសម្រាប់សម្រក ណាទាំងមូល ហើយក៏ធ្វើឲ្យបត់ដៃបត់ជើងស្រួល គឺពិសេសមែនទែន អញ្ចឹង ផលិតផលបាយបោកឆាហើយ គឺយើងប្រើស្ពីរូលីណា ប្រើស្ពីរូលីណា ហតែរបស់យើងមានប៉ុណ្ណឹង ណា ជាមួយនឹងស្រា 80% និងថ្នាំខ្មែរ ថ្នាំស្ងោរនេះ ទៅតាមឯកទេសនៃជំងឺ ណា ថ្នាំស្រា 80% នេះគឺប្រកែខ្លាំងមែនទែន សម្រាប់លឺឈាមដាច់សាច់ឈាមកុមារ ស្លាប់មួយជើងខ្លួន អញ្ចឹងមានបងប្អូន ពុកម៉ែមានមីងណា ដែលគាត់មានបញ្ហា ស្លាប់មួយជើងខ្លួននេះ ណា បើសិនជា 2-3 ខែ គឺយើងប្រើ 2-3 ខែ ដូចគ្នា បើ 2-3 ឆ្នាំ យើងប្រើ 2-3 ឆ្នាំ បកមកវិញ ដូច្នេះ បើសិនជាគាត់តែមិនដួល ភ្លាមៗ ឧទាហរណ៍ 2-3 ថ្ងៃ គឺយើងប្រើ 2-3 ថ្ងៃ គឺយើងអាចគោះមកវិញបានលឿន ណាស់ អញ្ចឹងមានរយៈពេល ដាច់សាច់ឈាមហើយ ទុករយៈពេលប្រមាណ យើងប្រើការជួសជុលព្យាបាល គឺបកមកវិញ គឺរយៈពេល ប៉ុណ្ណឹង អញ្ចឹងរយៈពេលវាខុសៗគ្នា ទៅតាម ការដែលទុកជំងឺនឹងយូរប៉ុណ្ណា គឺត្រូវមើលរយៈពេលប៉ុណ្ណឹងមកវិញ សម្រាប់ឆ្នាំខ្មែរ ដែលជួយឲ្យមានកូនតាមប្រាថ្នានេះ កំពុងតែទុះទីផ្សារ ហើយអ្នកគ្រប់គ្រងក៏ច្រើន ទទួលផលក៏ច្រើន ឆ្នាំខ្មែរ ដែលធ្វើឲ្យមានកូនតាមប្រាថ្នានេះ គឺពិសេសមែនទែន ហើយនឹងឆ្នាំខ្មែរនៅតាមឯកទេសផ្សេងៗទៀត ដូចជាជំងឺទីទឹក គឺយើងមានឆ្នាំខ្មែរសម្រាប់ទីទឹក តម្រងនោម ណា បងប្អូនខ្លះក៏មានបញ្ហាតម្រងនោម គឺប្រើមួយយប់ 2 យប់ នេះ គឺគាត់ ឲ្យវាដៃមកថាប្រកែណា ហ្នឹងហើយ ឆ្នាំខ្មែរសម្រាប់ជំងឺសន្លាក់ សម្រាប់ណាជំងឺទឹកនោមផ្អែម សម្រាប់ជំងឺទឹកនោមប្រៃ ឆ្នាំខ្មែរសម្រាប់ខ្សោយកលៀន ណា ចង់ឲ្យមានកូនតាមប្រាថ្នា គឺយើងមានគ្រប់ឯកទេសជំងឺទាំងអស់ ហ្នឹងហើយ សម្រាប់ក្រពះពោះវៀន គឺយើងមានឆ្នាំខ្មែរសម្រាប់ក្រពះពោះវៀន ដូច្នេះសូមឲ្យបងប្អូនគ្រប់គ្រងនៅអសុបបរានខ្មែរយើងដល់ល្អឯកនេះ